Vamos a hablar aquí. បាទគ្រប់ជ្រាបសួរទៅកាន់អង្គពូមីងពុកម៉ែបងប្អូនបាទថ្ងៃនេះគឺខ្ញុំបាទពូវុតនិងពូតាក់បានធ្វើដំណើរមកដល់ភូមិកំបោលបាទដើម្បីនាំយកថាវិការរបស់បងប្រុសម៉ៃកូហៅថាបងមុខសំអល់និងបងអាលីណាមុំបាទដើម្បីមកជួយបងស្រីចន្ទាដែលគាត់មានអាយុ43ឆ្នាំបាទនឹងគាត់មានជំងឺប្រចាំកាយដែលគាត់មិនអាចទៅធ្វើកិច្ចការអ្វីបានបាទគឺគាត់រស់ដោយសារតែប្តីមានមុខរបរធ្វើសំណង់បាទដើម្បីឲ្យចិញ្ចឹមគាត់បាទហើយរោគព្រឹកខ្វះល្ងាចរោគល្ងាចខ្វះព្រឹកហើយណាមួយគឺបងស្រីគាត់មានជំងឺប្រចាំកាយអំពូមីងបាទដោយហេតុដូច្នេះហើយបងប្រុសម៉ៃកូក៏បានទស្សនានៅវីដេអូបងតាក់ហើយគាត់ក៏មានចិត្តអាណិតអាសូរទៅកាន់បងស្រីបាទគាត់បានផ្ញើថវិកាតាមខ្ញុំបាទដើម្បីយកមកជួយទៅដល់គាត់បាទហើយក្នុងខណៈនេះផងដែរខ្ញុំក៏បានធ្វើដំណើរមកដល់ផ្ទះបងស្រីដើម្បីផ្ដិតយកទស្សនវិជ្ជានិងសកម្មភាពបាទទាំងស្រុងចែកជូនទៅអំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីទស្សនាបាទអញ្ចឹងសូមអញ្ជើញទស្សនាដូចតទៅបាទបាទខ្ញុំបាទក៏សូមគោរពនឹងជម្រាបសួរទៅកាន់អំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាទខ្ញុំបាទពុតៈក៏សូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងយាយតាទាំងអស់ទាំងក្នុងទាំងក្រៅប្រទេសផងដែរបាទបាទបាទថ្ងៃនេះដែរគឺខ្ញុំបានមកដល់ផ្ទះបងស្រីម្នាក់ដែលគាត់មានជំងឺបាទហើយដោយគាត់មិនមានជាមុខរបរដើម្បីរកទទួលទានទេគឺគាត់រស់ដោយសារតែបានប្តីគាត់ធ្វើសំឡងចិញ្ចឹមអញ្ចឹងណាបាទបងហើយក្នុងនោះគាត់មានកូនប្រុសម្នាក់ដែលនៅក្នុងបន្ទុកដើម្បីឲ្យចិញ្ចឹមបាទហើយណាមួយទៀតគឺគាត់មានជំងឺប្រចាំកាយផងពុកម៉ែបងប្អូនបាទហើយឥឡូវនេះគឺខ្ញុំស្ថិតនៅក្នុងភូមិនេះគឺភូមិត្ពាំងទួលបាទគេហៅថាភូមិត្ពាំងទួលសង្កាត់កំបោលបាទសង្កាត់កំបោលបាទក្រុងភ្នំពេញបាទរាជធានីភ្នំពេញបាទរាជធានីភ្នំពេញបាទឥឡូវនេះខ្ញុំបានដល់ពីអ្នកពូតាបាទបានធ្វើដំណើរមកដល់ផ្ទះបងស្រីហើយអ៊ំពូមីងបាទដោយក្នុងនោះគឺបងប្រុសម៉ៃកូហៅថាបងមុខសំអល់បាទបាទហើយគាត់បានទស្សនានៅវីដេអូរបស់អូនតាបាទបានចុះមកសួរសុខទុក្ខគាត់ថ្ងៃមុនហ្នឹងណាបាទបងអញ្ចឹងឥឡូវនេះគាត់មានទឹកចិត្តអាណិតអាសូរទៅកាន់បងស្រីបាទបាទហើយគាត់ក៏បានផ្ញើថវិកាមួយចំនួនតាមរយៈខ្ញុំបាទដើម្បីយកមកជួយដល់បងស្រីបាទនិងកូនប្រុសទូចដើម្បីឲ្យមានមុខរបរក៏ដូចជាមានថាវិការមើលជំងឺបាទថាវិការសម្រាប់មើលជំងឺខ្លះខ្លះហើយក្នុងនោះដែរគឺខ្ញុំធ្វើដំណើរតាមផ្លូវមកនេះអ៊ំពូមីងដោយសារបងម៉ៃកូគាត់ថាឲ្យទិញមន់បាទបាទគាត់ចង់ឲ្យឃើញបងស្រីហើយនឹងកូនហូបឆ្ងាញ់អញ្ចឹងណាបាទបាទហើយឥឡូវនេះគឺខ្ញុំបានទិញជាទាខ្វៃបាទទាខ្វៃមួយយ៉ាងឆ្ងាញ់ដោយសារអត់មានមន់អ៊ំពូមីងបាទអញ្ចឹងឥឡូវនេះគឺខ្ញុំបានធ្វើដំណើរមកដល់នេះហើយខ្ញុំយកទាខ្វៃនេះយកទៅជូនដល់បងស្រីដើម្បីពិសាបាយហើយនឹងសួរសុខទុក្ខពីជីវប្រវត្តិគាត់ខ្លះខ្លះដើម្បីជូនទៅអំពូមីងពុកម៉ែបងប្អូនគ្រាន់តែជាទីសន្តាប់បាទហើយនឹងមានថវិកាខ្លះខ្លះដើម្បីជូនទៅដល់គាត់តាមរយៈខ្ញុំបាទដែលជាថវិកាដ៏ថ្លាថ្លៃរបស់បងប្រុសម៉ៃកូហៅថាបងមុខសំអល់បាទ
បាទអញ្ចឹងអ៊ំពូមីសូមអញ្ជើញទៅទាំងអស់គ្នាបាទសូមអញ្ជើញបាទបងអើយសុខសប្បាយអត់បងបាទបងនេះខ្ញុំមកតាមផ្លូវឃើញមានទាខ្វាយហ៎បងនេះទិញយកមកផ្ញើបងបាទនេះទាខ្វាយទិញមកផ្ញើបងពិសាបាទនេះបងនេះហ្នឹងហើយសូមជួយពិសាមួយកូនហើយហើយទាខ្វាយនេះដែរគឺបងប្រុសម៉ៃកូបាទហើយដល់បងមកសំអល់គាត់បានឲ្យខ្ញុំទិញមន់មន់ដុតប៉ុន្តែនៅតាមផ្លូវអត់មានមានទាបងណាបាទទិញយកផ្ញើបងពិសាបងបងនេះដាក់គ្រឿងក្រៅទៅបងបាទហើយពិសាទៅអូនញ៉ាំអីមកតើណាណាមកអង្គុយនេះមកក្មួយបងត្រូវក្មួយអូមកមកមកខ្ញុំនឹងអង្គុយចិត្តបងលាងដៃនៅលាងអូតើលាងដៃចេញសិនតោះលាងដៃចេញសិនលាងដៃស្អាតហើយចាំមកញ៉ាំអឺបាទលាងដៃស្អាតមកណាហើយចុះបងអញ្ជើញនៅតាពីអ្នកចុះណាស្វាមីទៅណាទៅគាត់ធ្វើការបងណាគាត់ធ្វើការយីដែរបងរាល់ថ្ងៃគាត់ណែធ្វើសំណងបងណាចាធ្វើសំណងហើយតោះអត់អីគាត់ញ៉ាំមើលបងជិញជិញផ្សារចុះបងជិញផ្សារទៅបងបាទជិញផ្សារទៅហ្នឹងហើយខ្ញុំមកតាមផ្លូវហ្នឹងអត់មានអីទេមានតែទាខ្វៃហ្នឹងញ៉ាំអូនញ៉ាំហើយដែរបានញ៉ាំអីអូនដែរបានញ៉ាំអីប៉ាដែរទិញទាខ្វៃឲ្យញ៉ាំអីអត់ដែរទេអត់ដែរទិញឲ្យញ៉ាំទេហើយប្តីបងនេះធ្វើសំណងបងណាចាបាទហើយមួយថ្ងៃគាត់ធ្វើបានប៉ុន្មានដែរបងបាន40000បាន40000អីដែរបងណាហើយចុះគ្រប់គ្រាន់នេះមកទៅ40000ដែរមួយថ្ងៃបានជំនឿជំនឿបានទេបាទអូនញ៉ាំញ៉ាំញ៉ាំបបបាទហូបបងហូបបដាអីបដានិយាយហូបទៅបងហូបចុះបាទអ៊ំពូមីងពុកម៉ែបងប្អូនបាទដោយគឺនៅនោះគឺខ្ញុំថ្ងៃនេះគឺទទួលបានថវិកាឧបត្ថម្ភបាទពីបងប្រុសមុកសំអល់ហៅថាបងម៉ៃកូម៉ៃកូមុកបាទដែលគាត់រស់នៅNorth Carolina បាទទីក្រុង Charlotte បាទនិងសហរដ្ឋអាមេរិកបាទដែលគាត់ថ្ងៃនេះគឺគាត់បានទស្សនានៅវីដេអូរបស់បងតាក់បាទអំពីសុខទុក្ខបងស្រីដែលគាត់មានជំងឺនិងមានកូនប្រុសម្នាក់នៅក្នុងបន្ទុកបាទដោយរស់ដោយសារប្តីធ្វើការកិច្ចការសំណង់បាទដើម្បីចិញ្ចឹមហើយគាត់មានចិត្តអាណិតអាសូរខ្លាំងមែនទែនបាទគាត់បានពឹងពាក់ខ្ញុំបាទពុវត្តនេះបាទឲ្យពំលំនៅថវិការបស់គាត់ដើម្បីយកមកជួយដល់បងស្រីបាទក្នុងមុខរបរជួយឲ្យមានមុខរបរនិងជួយឲ្យមានថវិការដើម្បីទៅពេទ្យទិញថ្នាំទិញសង្កូវអញ្ចឹងណាអ៊ំពូមីងបាទហើយក៏ចៃដនខ្ញុំក៏បានមកដល់ទីនេះហើយហើយឥឡូវនេះគាត់ក៏កំពុងតែពិសាបាយល្មមបាទហើយខ្ញុំក៏ឆ្លៀតទៅទីខ្វៃមួយក្បាលនេះបាទសម្រាប់ជូនគាត់ផងដែរ
អញ្ចឹងទុកឲ្យគាត់ពិសារឆ្អែតសិនចាំខ្ញុំនឹងសួរនាំគាត់អំពីសុខទុក្ខបន្តិចបាទដើម្បីជ្រាបបាទបាទដើម្បីទុកជាដំណឹងចែកជូនទៅអំពូមីងពុកម៉ែបងប្អូនអំពីសុខទុក្ខរបស់គាត់បាទជិះហូបចុះបងជិះផ្សារចុះបាទបាទជម្រាបសួរម្ដងទៀតអំពូមីងបាទបាទតាខជម្រាបសួរមកតាមទីដែរបាទបាទដោយអំបញ្ញមីងនេះគាត់បានពិសាបាយជាមួយទាខ្វៃដ៏ឈ្ងុយឆ្ងាញ់ឃើញថារួចរាល់ហើយដែរអញ្ចឹងឆ្ងាញ់ទេអូនឆ្ងាញ់ទេមិញទាខ្វៃវិញឆ្ងាញ់ទេឆ្ងាញ់ទេហើយចង់ញ៉ាំទៀតទេបាទអញ្ចឹងខ្ញុំមកជម្រាបសួរបងស្រីបាទនឹងសួរពីឈ្មោះគាត់និងសុខទុក្ខគាត់បន្តិចដើម្បីចែកជូនទៅអំពូមីងបងប្អូនដើម្បីជ្រាបជាដំណឹងម្ដងទៀតបាទដោយថ្ងៃមុននោះគឺបងប្អូនតាក់បានសួរម្ដងរួចមកហើយបាទបាទឥឡូវនេះដោយសារខ្ញុំអត់ទាន់បានសួរឥឡូវខ្ញុំសួរម្ដងបាទជម្រាបសួរបងចា៎បាទបងឈ្មោះអ្វីដែរបងឈ្មោះក្នុងជីហៅឈ្មោះសានចន្ទាសានចន្ទាបងណាចុះក្រៅជីឈ្មោះអីបងហៅឈ្មោះសឹមសឹមចៃសឹមចៃសឹមណាចា៎ហើយបងមានអាយុប្រហែលហើយបង43ឆ្នាំបងមានអាយុ43ឆ្នាំហើយហើយបងមានស្វាមីគាត់អាយុប៉ុន្មានហើយស្វាមីគាត់បងខ្ញុំមួយឆ្នាំ44អញ្ចឹងណោះហើយអញ្ចឹងទទួលបានកូនប៉ុន្មានអ្នកបងកូន1ចា៎ហើយសុខកណាតបងនៅណាដែរបងពីដើមឡើយនៅនឹងហ្មងខ្ញុំថាអ្នកនៅកាបូលនេះហ្មងចា៎អញ្ចឹងផ្ទះដែលខ្ញុំទៅថតមិញហ្នឹងគឺផ្ទះបងឬក៏ផ្ទះយ៉ាងណាដែរនៅតាំងពីមុនមកខ្ញុំផ្ទំរបស់គាត់ហ្នឹងគឺផ្ទំរបស់គាត់ធ្វើនៅហ្នឹងប៉ុន្តែធ្វើហ្នឹងលើដីរបស់គេទេប៉ុន្តែអាផ្លូវហ្នឹងគឺផ្លូវអត់ទេចាស់
ប៉ុន្តែគាត់សុំគេសាងសង់នៅអញ្ចឹងណាបាទចុះដីបរិវេណកន្លែងយើងអង្គុយនេះមិនមែនរបស់គេណាអញ្ចឹងយើងមានអាបរិវេណនោះទេចា៎ឯងជាងជាងមិញខ្ញុំឃើញដូចយករបងផ្ទះគេធ្វើជាងហ្នឹងហើយឯងអញ្ចឹងម្ចាស់គេអត់មានថាអីទេបងអត់ទេគាត់ឲ្យធ្វើចោះគាត់ថាគាត់ឲ្យធ្វើជាងចោះអញ្ចឹងយករបងគេធ្វើជាងបាទហើយអញ្ចឹងបានន័យថាបងរស់នៅនេះយូរហើយហើយក៏ដីនេះក៏ចាត់ទុកថាដីរបស់យើងដែរអញ្ចឹងខ្ញុំអត់ទេបងដោយសារដីរបស់គាត់ហ្នឹងមិនមែនជាដីរបស់គាត់ជាកម្មសិទ្ធិរបស់គាត់ទេគេឲ្យនៅមករយៈពេលទេគាត់ថាឥឡូវថ្ងៃណាដែលគេចង់លក់ចង់រុករើគឺគាត់គេរើតាមរើហើយបាទហើយមួយទៀតហ្នឹងគឺខែទឹកលិចខែទឹកលិចហ្នឹងគឺលិចដល់បាទអញ្ចឹងងាកមកសួរបន្តទៀតអំពីសុខទុក្ខបងប្តីបងស្រីឈ្មោះអីដែរបងឈ្មោះហុកជុំជុំចាហើយគាត់មានកិច្ចការងារអ្វីដែរបងរងថ្ងៃគាត់រងថ្ងៃគាត់ប្រកបការងារសំណង់ការងារសំណង់ការងារសំណង់បាទហើយក្នុងមួយថ្ងៃគាត់បានប្រាក់ចំណូលប្រហែលទៅបងមួយថ្ងៃ40000ដែរបាន40000ហើយអញ្ចឹងពេលដល់40000ហ្នឹងតើអាចផ្គត់ផ្គង់ជីវភាពគ្រប់គ្រាន់ទេបងថាហុកវាមិនទៅគ្រប់ទេហុកវាមិនទៅគ្រប់ទេបានមុខផឹកខ្វះល្ងាចបានល្ងាចខ្វះផឹកអញ្ចឹងហើយបងមានប្រកបមុខរបរអ្វីទេខ្ញុំអត់មានប្រកបអីហងពីមុនខ្ញុំធ្វើការងាររោងចក្រតែពេលខ្ញុំឈឺទៅខ្ញុំនៅផ្ទះជិត2ឆ្នាំអញ្ចឹងបងឈឺអីដែរបងខ្ញុំអាលៀកទៅផ្ទះវានិយាយរោគច្រើនណាស់អលិកពះពវៀនហើយថ្ងៃមានបានឆ្នាំអីញ៉ាំនៅហូបឆ្នាំខ្មែរហូបឆ្នាំខ្មែរចាបាទហើយមានបានទៅមន្ទីរពេទ្យទៅអីផលិតពីមុនក្របទៅដែរធ្លាប់ទៅដែរឥឡូវអត់ទៅដោយសារអីអត់មានថាវិការហ្នឹងអត់មានថាវិការសម្រាប់ទៅពេទ្យចាបាទហើយបងឥឡូវហ្នឹងគ្រាន់តែជំងឺហ្នឹងវាធ្ងន់ធ្ងរខ្លាំងឬក៏ល្មមទេអាចប្រកបការងារមុខរបរអ្វីបានទេឥឡូវនេះធ្វើអត់កើតអញ្ចឹងភាសាឆ្នាំខ្មែរហ្នឹងមានបានធូរស្រាលខ្លះហើយបានធូរខ្លះប៉ុន្តែបានយកបត់ជើងអីស្រួលបន្តិចអញ្ចឹងប៉ុន្តែនៅអស់ដៃអស់ជើងសេះសោះអញ្ចឹងអាចអូនអូនអូនឈ្មោះអីដែរអូនឈ្មោះអីគេជុំសំរិទ្ធជុំសំរិទ្ធហើយរៀនថ្នាក់ទី3ណាក្មួយថ្នាក់ទី3ទៅរៀនរាល់ថ្ងៃតើក្មួយហើយអូមកពីណាមិញរើសដៃជឿអាចារ្យណាអូនទៅរើសអាចារ្យដល់ណាអូលើជើងនោះយ៉ាត់គេចាប់ក្មេងរើសបានច្រើនទេអូនរើសបានមួយថ្ងៃបានប៉ុន្មានទៅគេទៅចាក់រើសបានពីរថ្ងៃហ្នឹងទៅរើសបានពីរថ្ងៃឯងហើយទៅឆ្ងាយប្រយ័ត្នលងទឹកលងអីមានឆ្លងទឹកឆ្លងអីអត់ទេអត់មានទឹកទេដើរតាមគោកចឹងអូហើយចេញវិរៀនមករើសអាចារ្យឃើញបងស្រីគាត់ខត់ដែរតែគាត់គាត់នៅចង់ទៅរើគាត់ចង់ទៅខ្លួនគាត់ដោយសារគាត់អត់មានលុយចាយបាទថាម្ដាយគាត់ឈឺហើយឪពុកយំពុតពងជីវភាពបានល្ងាចខ្វះប្រាក់ប្រឹកប្រល្ងាចអញ្ចឹងបាទហើយនៅពេលប្ដីបងស្រីទៅធ្វើការពីប្រឹកបាត់អញ្ចឹងទៅតល្ងាចបានមកវិញចាជិះរៀងរាល់ថ្ងៃអញ្ចឹងណាចាបាទហើយមើលទៅឃើញថាបងមានជំងឺហើយបានរស់រាល់ថ្ងៃដោយសារតែប្តីតែធ្វើសំណង់ចិញ្ចឹមបាទហើយនឹងមានកូនទូចម្នាក់ទៀតហើយបន្ទាប់ពីឥឡូវខ្ញុំចង់សួរចិត្តបងណា
ដោយក្នុងនោះគឺខ្ញុំចង់ជួយឲ្យបងមានគ្រាន់តែមានដើមទុនតិចតួចថាវិការតិចតួចដើម្បីយើងទៅរកមុខរបរអីមួយនៅពេលដែលយើងបានធូរស្បោយពីជំងឺមិនតរឥឡូវទេចាំពេលបងបានធូរស្បោយហើយសិនចាតើថ្ងៃមុខទៀតតើបងមានចិត្តថាចង់ប្រកបមុខរបរអ្វីដែលដើម្បីចិញ្ចឹមនៅជីវិតទេបងចង់លក់ដូរបន្លែអីតិចតួចចឹងលក់បន្លែលក់បន្លែត្រីសាច់ចឹងណាចាលក់នៅណាបងជីតាមក្នុងចាក់ក្នុងអីអូអូអញ្ចឹងបានន័យថាបងចង់មានកង់មួយអញ្ចឹងហ៎កង់មួយឬម៉ូតូម៉ូតូអីចឹងកង់ឬម៉ូតូមួយអញ្ចឹងដាក់រៀនហាលពីក្រោយអញ្ចឹងមកយើងមានបន្លែត្រីសាច់ដើម្បីលក់អញ្ចឹងហ៎អូហើយហ្នឹងហើយឃើញថាមុខរបរហ្នឹងក៏ល្អមួយយ៉ាងដែរព្រោះហ្នឹងគឺហូបប្រចាំថ្ងៃហូបប្រចាំថ្ងៃបាទហើយបន្លែត្រីសាច់ហ្នឹងបើសិនជាលក់យើងទៅទិញពីណាមកវិញពីផ្សារផ្សារណាបងឡើងទីខាងផ្សារទួលកុកផ្សារទួលកុកឆ្ងាយណាពីនេះទៅយើងចាំរកតាមចំពោះវ៉ាន់ក៏បានបាទផ្សារចំពោះវ៉ាន់ចិត្តនេះវ៉ាន់ខ្វះអីបងមកកុកបាទយើងលក់តាមរោងចក្រអីចឹងទៅមានក្មួយក្មួយតូចមានក្មួយក្មួយមានអ៊ំពូមីងអីគាត់ខ្ជិលទៅផ្សារគាត់ទិញតាមភូមិមកយ៉ាងយកមកហូបល្អដែរហើយមួយថ្ងៃយើងបានចំណូល 2-30,000 ទៅហើយខាងប្តីទៅបាន 3-40,000 ទៀតមកអានឹងគ្រប់ហើយបងបាទគ្រប់ហើយអញ្ចឹងបងជិះចេះបងបើសិនជាកំណត់ខ្ញុំប្រាប់គាត់ពីម្សិលមិញហ្នឹងថាបើសិនជាលក់បន្លែបើសិនតែយើងលក់ដាច់ទៅពីអ្នកប្តីពុនបាច់ឲ្យប្តីធ្វើសំណងប្តីបើកម៉ូតូទៅប្រពន្ធលក់មួយគ្នាបាទមានម៉ូតូមាន 70,000 រុះស្រួលប្តីបាទអាហ្នឹងសំខាន់លើនៅពេលគាត់ចាប់ដើមខ្លួនគាត់សិនបាទតរពេលឃើញថាដាច់មិនមានយកហើយបានយើងគាត់ចាប់ដើមភាសាមួយប្តីគាត់ទៀតបន្តជាកតុយអតិះឬយ៉ាងណាអញ្ចឹងណាអូនបាទបាទអញ្ចឹងចិត្តរបស់បងគឺបងចង់ខ្លាយជាអាជីវករម្នាក់មានបន្លែមានត្រីមានសាច់លក់តាមភូមិអញ្ចឹងបងណាហើយតើបងអាចដឹងទេថាយើងត្រូវចំណាយថវិកាប្រមាណដែរដើម្បីធ្វើកិច្ចការមួយហ្នឹងដឹងដែរអត់ដឹងទេណាបាទអញ្ចឹងរឿងនេះជារឿងក្រោយទៀតបាទពួកឯកសារគាត់អត់ដែលប្រឡូកនៅក្នុងអាជីពមួយហ្នឹងក៏អត់ដឹងបាទតែគ្រាន់តែចិត្តបងចង់អញ្ចឹងទេចាចង់ហើយនៅពេលដែលចង់បើសិនជាមានអ៊ំពូមីងពុកម៉ែបងប្អូនយើងដែលគាត់រស់នៅសហរដ្ឋអាមេរិកក្តីកាណាដាក្តីអូស្ត្រាលីក្តីបារាំងក្តីគាត់ចង់ជួយជាដើមទុនម៉ាដើម្បីឲ្យបងបានអធិការសម្រាប់ធ្វើដើមទុនណាតើបងធ្វើអត់ទេតាំងចិត្តថាធ្វើអត់ទេបងធ្វើឲ្យតែខ្ញុំជាស្រួលខ្លួនហើយជាស្រួលខ្លួនសិនហើយមិនតន់ដល់ថ្ងៃណាជាទេអញ្ចឹងខ្ញុំឆ្លើយឲ្យតែស្រួលខ្លួនមិនអាចធ្វើបានទេបាទចូលបោះអត់ស្រួលខ្លួនមែនអត់បោះអត់ស្រួលខ្លួនអត់រហូតចឹងដែរបាទមិនថ្មីទេអ៊ំពូមីងពុកម៉ែបងប្អូនដោយសារសំខាន់កាលណាមានសុខភាពល្អយើងអាចទៅធ្វើអ្វីៗបានគ្រប់យ៉ាងបាទហើយកាលណាបើយើងអត់មានសុខភាពទេមិនអាចប្រកបនឹងកិច្ចការអ្វីបានទេដោយដូចខ្ញុំអីអញ្ចឹងគឺថាមកនេះគឺមកទាំងរៀងយ៉ាប់ដែរខ្ញុំក៏ឈឺដែរបាទខ្ញុំមានបញ្ហាឈឺចង្កេះខ្លាំងហើយនឹងឈឺឆ្អឹងខ្នងព្រោះយើងអង្គុយអត់បានយូរដើរអត់បានយូរទេហើយខ្ញុំមកនេះគឺដោយសារខ្ញុំក៏មានចិត្តអាណិតទៅកាន់បងស្រីផងដែរដល់ខ្ញុំបានទស្សនានៅវីដេអូបងតាក់គាត់បានអាប់ឡូតនៅក្នុង channel YouTube របស់គាត់ហ្នឹងហើយចៃដន្យក៏បងប្រុសមុខសំអល់ហៅថាបងម៉ៃកូក៏គាត់បានឃើញបងស្រីផងដែរ
ដោយគាត់មានចិត្តអាណិតអាសូរហើយគាត់មានសទ្ធាជ្រះថ្លានៅក្នុងការចែករំលែកនៅសេចក្តីល្អនេះគាត់ក៏បានផ្ញើថវិកាតាមរយៈខ្ញុំបាទចំនួន100ដុល្លារដើម្បីយកបញ្ជូនមកដល់បងស្រីដើម្បីដោះស្រាយនៅជីវភាពក៏ដូចជាបានថវិកានេះទៅទិញថ្នាំពេទ្យបងណាបាទទៅទិញថ្នាំពេទ្យព្យាបាលនៅជំងឺផ្សេងផ្សេងហើយនឹងជួយដោះស្រាយនៅជីវភាពអីផ្សេងផ្សេងអញ្ចឹងទៅហើយនៅពេលថ្ងៃក្រោយបើសិនជាមានអំពូមីងពុកម៉ែបងប្អូនដែលគាត់ចង់ជួយទៅបងស្រីហើយនៅពេលនោះបងស្រីរៀងស្រួលខ្លួនណាយើងស្រួលខ្លួនហើយបងស្រីអាចទំនាក់ទំនងទៅខាងប្អូនតាក់ប្រាប់ខ្ញុំថាបងស្រួលខ្លួនហើយបងចង់មានមុខរបរហ្នឹងបងចង់ធ្វើអាមុខរបរដែលបងសម័យមិញហ្នឹងចា៎ហ្នឹងហើយបើសិនជាខ្ញុំមានថវិកាខ្ញុំនឹងមកជួយបងម្ដងទៀតបងណាចា៎បាទបាទប្អូនតាក់មានពាក្យពេចន៍អីដើម្បីសួរនាំទៅកាន់បងស្រីបន្តទៀតសូមអញ្ជើញបងខ្ញុំអត់មានពាក្យពេចន៍អីត្រូវសួរនាំគាត់ទៀតទេដោយសារខ្ញុំក៏បានជួយនាំពីជីវៈប្រវត្តិគាត់ខ្លះខ្លះពីវីដេអូមុនហើយគាត់ដឹងខ្លះខ្លះហើយពីស្ថានភាពគ្រួសាររបស់គាត់ខ្ញុំមានពាក្យពេចន៍អីនិយាយទៀតបងបាទអញ្ចឹងបងថ្ងៃនេះគឺខ្ញុំពំនាំថាបិកាម្ដងទៀតគឺចង់បញ្ជាក់ទៅម្ដងទៀតគឺថាថ្ងៃនេះគឺខ្ញុំពំនាំថាបិការបស់បងប្រុសមុខសំអល់ហៅថាបងម៉ៃកូបាទនិងបងអាលីណាមុំបាទដែលគាត់រស់នៅសហរដ្ឋអាមេរិកព្រមទាំងក្រុមគ្រួសារគាត់ទាំងអស់ហ្នឹងដែលគាត់មានពួកគាត់ទាំងអស់គ្នាហ្នឹងមានសេចក្តីជ្រះថ្លាសទ្ធាជ្រះថ្លាក្នុងការចែករំលែកនៅថវិកាតាមពិតគាត់ក៏មិនមែនជាអ្នកមានអីទេបងគាត់គ្រាន់ថាជាអ្នករស់នៅសហរដ្ឋអាមេរិកគាត់បានមកគ្រប់ដែរទេប៉ុន្តែក្នុងនោះគាត់មានចិត្តធ្វើបុណ្យហើយណាមួយគាត់អាណិតបងស្រីគាត់បានបេះពីមាត់ពងរត់ពីកផងដែរទេដើម្បីយកមកជួយហើយទាំងនេះគឺជាទឹកចិត្តដ៏ថ្លាថ្លៃដែលគួរឲ្យគោរពនិងកោតសរសើរបងប្រុសហើយបងប្រុសនិងក្រុមគ្រួសារទាំងអស់ហ្នឹងគឺជាបុគ្គលដែលមានគុណធម៌បាទដែលមានគុណធម៌និងមានចិត្តបុណ្យគួរឲ្យគោរពខ្លាំងមែនទែនបាទដោយខ្ញុំបាទក៏បានស្គាល់បងប្រុសរយៈពេល3ឆ្នាំមកហើយដែរដោយរាប់អានគាត់រយៈពេល3ឆ្នាំមកនេះខ្ញុំពួកខ្ញុំទាំងអស់គ្នាក៏ដឹងពីទឹកចិត្តទំហំទឹកចិត្តរបស់គាត់ថាគាត់ពិតជាបុគ្គលដែលមានសេចក្តីល្អពោពេញទៅដោយចិត្តមេត្តាករុណាចំពោះអ្នកអត់អ្នកខ្សត់អ្នកខ្សោយហើយគាត់រាប់បានពួកខ្ញុំនេះគឺដូចជាបងប្អូនបកកើតអញ្ចឹងបាទខ្ញុំក៏មិនដឹងជាមានពាក្យពេចន៍អីដើម្បីសងគុណទៅកាន់បងប្រុសបងស្រីដល់ក្រុមគ្រួសារគាត់ទាំងមូលទេមានតែម្រាមដៃ10គោរពដឹងគុណបាទដល់បងទាំងពីរបាទហើយក្នុងនោះគឺថវិកា100ដុល្លារនេះគឺខ្ញុំបានដកទិញទាខ្វាយអំបញ្ញមិញផ្ញើមកបងបងណាបាទអញ្ចឹងថវិកានៅសល់3ជប់ខ្ញុំរាប់សិនបាទនៅសល់390,000បងណាអញ្ចឹងស្មើនឹង100ដុល្លារបងណាបាទអញ្ចឹងសូមបងឲ្យទទួលយកបាទដើម្បីទៅដោះស្រាយទិញជាថ្នាំពេទ្យបាទនឹងដោះស្រាយជីវភាពផ្សេងផ្សេងបងបាទហើយចុងក្រោយនេះតើបងមានពាក្យពេចន៍អីដើម្បីបួងសួងទៅដល់វត្ថុស័ក្តិសិទ្ធិដើម្បីឲ្យប្រទានពរជ័យទៅដល់បងប្រុសមុខសំអល់និងបងស្រីអាលីណាមុំនិងគ្រួសារគាត់បាទសូមអញ្ជើញចា៎ខ្ញុំអត់មានពាក្យអីច្រើនទេគាត់ណាសូមអរគុណដល់ទេលោកឯអ្នកជួយខ្ញុំនេះបងប្រុសម៉ៃកូនិងបងអាលីណាមុំហើយបងអាលីណាមុំនិងក្រុមគ្រួសារហ្នឹងគាត់ហ្នឹងបាទបានសុខសប្បាយរកទទួលទានមានបានថាជ
ៀសផុតពីជំងឺចង្កាប់ទាំងឡាយទាំងពួងសូមអស្ចារ្យសាគាត់ឲ្យសុខសុខស្នេហ៍សុខចម្រើនទាំងអស់គ្នាចា៎ខ្ញុំអត់សូវចេះពោលបាទចា៎បាទខ្ញុំបាទជាទីបញ្ចប់នេះគឺក៏សូមបួងសួងទៅដល់វត្ថុស័ក្តិសិទ្ធិបាទនិងទេវតាឆ្នាំថ្មីសូមមេត្តាបីបាច់ថែរក្សាក្រុមគ្រួសាររបស់បងប្រុសបងស្រីនិងប្រទៀនពរប្រទៀនជ័យជូនចំពោះក្រុមគ្រួសាររបស់បងប្រុសបងស្រីសូមទទួលបានសុខសុភមង្គលក្នុងក្រុមគ្រួសារសុខភាពល្អអាយុយឺនយូរបាទនិងសម្រាប់រាល់អភិរកិច្ចការងារជាពិសេសជួបប្រទេសតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយបាទបាទហើយខ្ញុំបាទពុទ្ធៈសូមជូនពរបងប្រុសបងស្រីបាទតែគាត់មានសទ្ធាស្រេះថ្លាជួយទៅដល់បងស្រីបាទដោះស្រាយនឹងជីវភាពរបស់គាត់ហើយជាពិសេសហ្នឹងមួយប្រុសបាទដើម្បីយកថាកាមតិចជួយដើម្បីទៅរៀនទៅសូត្រហើយគាត់ក៏មានទឹកចិត្តវាស្លាជួយទៅដល់អ្នកសត់អ្នកខ្សោយមិនថាបងស្រីមិនថាចាស់មិនថាក្មេងមិនថាយាយនំចុកមិនថាតានំចុកបាទគាត់តែងតែជួយដល់អ្នកក្រីក្រអញ្ចឹងហើយខ្ញុំក៏សូមបួងសួងដល់ទេវតាឆ្នាំចាស់ឆ្នាំថ្មីជួយជួយថែរក្សាក្រុមគ្រួសារគាត់ទាំងមូលទាំងអស់ឲ្យរកស៊ីទទួលទានមានបានតិចតិចជុំដោយតកពងជ័យបាទទៅណាទីចិត្តទីឆ្ងាយសូមគេអាណិតអសូរស្រឡាញ់ច្រើនកុំឲ្យជួបមនុស្សអាក្រក់ជួបមនុស្សសូមជួបតែមនុស្សល្អល្អបាទបាទបាទអញ្ចឹងចុងក្រោយនេះខ្ញុំក៏សូមបួងសួងទៅកាន់ទេវតាឆ្នាំថ្មីម្ដងទៀតដល់បាទសូមប្រទានពរជ័យទៅដល់អំពូមីងពុកម៉ែបងប្អូនទាំងអស់ដែលកំពុងទស្សនានេះផងបាទសូមទទួលបានសុខសុភមង្គលនិងសុខភាពល្អទាំងអស់គ្នាបាទហើយចុងក្រោយនេះខ្ញុំបាទរាវុធបាទខ្ញុំបាទពុតៈសូមអរគុណនិងសូមជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណបាទខ្ញុំមានលឺដែរឃើញប៉ះហ្នឹងគាត់ពូមកម្ដងតែឃើញយកហ៊ានអូហ៊ានប៉ះគេអូបាទសុខភាពមួយណាបាទចិត្តទេបងបានបងប្រុសជួយសុខចិត្តអត់បាទអញ្ចឹងយកទៅទិញថ្នាំទិញអីព្យាបាលខ្លួនមកណាហើយនៅពេលបងបានសុខភាពល្អបងចង់មានមុខរបរដូចក្តីសម័យបងមិញហ្នឹងបងអាចតាក់ទងទៅប្អូនតាក់បានហើយនៅពេលនោះខ្ញុំក៏នាំដំណឹងអស់ហ្នឹងទៅកាន់អំពូមីខាងនៅខាងនោះក៏លោកគាត់បានជួយបងទៀតបងណាបាទបាទអញ្ចឹងខ្ញុំជម្រាបលាសិនហើយបងបាទអរគុណបាទបាទហើយនេះបងកូនកុំបដ ாய் វាទៅឆ្ងាយពេកណាអូនដាក់ក្នុងទឹកលុកអី